កម្ពុជារងអធិពលព្យុះចំនួន 2 ត្រាមីនិងកងរៃមានអធិពលខ្លាំងលើរបបខ្យល់មូសុងអេសានចាប់ពីថ្ងៃទី 28 ដល់ថ្ងៃទី 30ខែតុលារាជធានីភ្នំពេញប្រទេសកម្ពុជាបានរងអធិពលព្យុះចំនួន 2គឺព្យុះទី 20 ឈ្មោះថាត្រាមីនិងព្យុះទី 21ឈ្មោះថាកងរៃ មានអធិពលខ្លាំងលើរបបខ្យល់មូសុងអេសានចាប់ពីថ្ងៃទី 28 ដល់ថ្ងៃទី 30ខែតុលាឆ្នាំ 2024ធ្វើឲ្យមានភ្លៀងផ្គររន្ទះនិងខ្យល់កន្ត្រាក់យោងតាមប្រតិបត្តិព័ត៌មានស្តីពីស្ថានភាពអាកាសធាតុរបស់ក្រសួងធនធានទឹកនិងឧតុនិយមនៅថ្ងៃទី 28 ខែតុលាឆ្នាំ 2024បានឲ្យដឹងថាស្ថានភាពអាកាសធាតុនៅព្រះរាជាណាចក្រកម្ពុជា សម្រាប់ថ្ងៃទី 28ខែតុលាឆ្នាំ 2024ព្យុះទី 20ឈ្មោះថាត្រាមីនិងព្យុះទី 21ឈ្មោះថាកងរៃនៅមានអធិពលខ្លាំងលើរបបខ្យល់មូសុងអេសានខណៈសម្ពាធទាបក្របដណ្ដប់លើសមុទ្រចិនខាងត្បូងឈូងសមុទ្រថៃនិងក្របដណ្ដប់លើភាគខាងក្រោមនៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាក្រសួងបានលើកឡើងទៀតថាស្ថានភាពបែបនេះ នឹងធ្វើឲ្យចាប់ពីថ្ងៃទី 28ដល់ថ្ងៃទី 30ខែតុលាឆ្នាំ 2021មួយតំបន់វាលទំនាបនឹងមានសីតុណ្ហភាពមធ្យមអបបរមា21អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា32អង្សាសេខ្យល់បក់មកពីទិសពីយប់និងបច្ឆិមមានល្បឹះបាទសំទោសមានល្បឿនមធ្យម 6ម៉ែត្រក្នុង 1 វិនាទី ខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងនិងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី 50%ចំណែកនៅតំបន់ខ្ពង់រាបវិញនឹងមានសីតុណ្ហភាពមធ្យមអបបរមា21អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា30អង្សាសេ ខ្យល់បក់មកពីទិសពីយប់និងបច្ចឹមមានល្បឿនមធ្យម9ម៉ែត្រក្នុង 1 វិនាទីខេត្តកំពង់ស្ពឺប៉ៃលិននៅដល់មានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់បាទជាមួយគោរន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដីប្រមាណ60%ឯណោះដែលឡែកនៅតំបន់មាត់សមុទ្រ នឹងមានសីតុណ្ហភាពមធ្យមអបបរមា21អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា31អង្សាសេខ្យល់បក់មកពីទិសពីយប់មានល្បឿនមធ្យម6.5ម៉ែត្រក្នុង 1 វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី 20%រលកសមុទ្រមានកម្ពស់មធ្យម អបបរមា0.50ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា1.50ម៉ែត្រអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបដឹងជាព័ត៌មានជាចុងក្រោយសូមជម្រាបលា